កូនប្រុសពិតជាស្រឡាញ់ពេញចិត្តជាមួយនឹងកូនស្រីពិតមែនហ្នឹងពាក្យថាសេរីហ្នឹងគឺអញ្ចឹងប្រែមកវិញថាដែលល្អគួរស្រឡាញ់តែមួយទៀតសេរីហ្នឹងប្រែថាស្ត្រីហ្នឹងក៏សេរីដែរណាអញ្ចឹងបានជាបុរាណលោកថាម៉េចលោកថាគ្រួសាររុងរឿងក៏ដោយសារតែស្ត្រីពាក្យខាងដើមគេថាសម្លឆ្ងាញ់ព្រោះគ្រឿងបើគ្រួសាររុងរឿងក៏ព្រោះតែស្ត្រីនឹងជាសេរីណាដែលនាំឲ្យគ្រួសារនឹងរុងរឿងទៅបានប៉ុន្តែលុះណាតែស្ត្រីខ្លួនឯងនេះធ្វើខ្លួនឲ្យស័ក្តិសមជាស្ត្រីផងដែរបាននាំឲ្យគ្រួសាររបស់យើងរុងរឿងនិងរីកចម្រើនទៅបានតែអញ្ចឹងសង្ឃឹមនឹងជឿជាក់ថាប្អូនទាំងពីរក្រោយពេលដែលចាប់ដៃគ្នាធ្វើបដិវត្តពីភាពនៅលាវមានន័យថាពីដើមឡើយយើងនៅក្រោមការគ្រប់គ្រងលោកឪពុកនិងម្ដាយទាំងសងខាងក៏ប៉ុន្តែពេលនេះគឺយើងបានធ្វើបដិវត្តប្រែវ័យពីភាពនៅលាវទៅជាមានគូស្រករមានន័យថាចាប់ពីពេលនេះតទៅក្រោយអំពីលោកឪពុកនិងម្ដាយបានផ្សំគុំលោកមេបាចាស់ទុំទទួលដឹងឮទៅគឺកូនប្រុសកូនស្រីមានម្ចាស់ការខ្លួនឯងស្ដាប់តើណាធ្វើអីក៏ដោយគឺមានម្ចាស់ការខ្លួនឯងហើយត្រូវចេះពិភាក្សាគ្នារវាងភរិយានិងស្វាមីក្រោយពីពិធីមង្គលនេះគ្រាន់តែជាពិធីមួយដែលទទួលស្គាល់ដោយលោកមេបាចាស់ទុំព្រមទាំងលោកឪពុកនិងម្ដាយជាអ្នករៀបចំឲ្យនៅពាក្យថាមង្គលប្រែថាចម្រើនមង្គលមួយម៉ាត់នេះប្រែថាចម្រើនឬភាពចម្រុងចម្រើនភាពចម្រុងចម្រើននេះគឺមិនមែនស្ថិតនៅលើលោកឪពុកអ្នកម្ដាយឬចាស់ទុំព្រមទាំងលោកគ្រូចាលោកឲ្យពរជ័យទេនេះគ្រាន់តែជាចំណងដើម្បីធ្វើឲ្យប្អូនប្រុសស្រីទាំងពីរនេះមានការតំណាក់តំណងប្រាស្រ័យគ្នាដោយល្អក្នុងសង្វាសជាភរិយាស្វាមីក៏ប៉ុន្តែដើម្បីឲ្យជោគជ័យនៅមង្គលគឺសេចក្តីចម្រើននេះគឺអាស្រ័យទៅលើយើងខ្លួនឯងទាំងពីរនាក់ជាអ្នកសាងជាអ្នកចាប់ផ្ដើមពីពេលនេះតទៅគឺត្រូវកសាងនិងសន្សំគ្រប់បែបយ៉ាងទាំងអស់ពីដើមឡើយឪពុកម្ដាយគេថាម្ដាយទុកឪពុកដាក់ឪពុកនឹងជាអ្នកខំប្រឹងរកគ្រប់បែបយ៉ាងដើម្បីទំនប់បំរុងផ្គត់ផ្គង់ឲ្យកូនម្ដាយនេះជាអ្នករៀបចំទុកដាក់ឲ្យកូនប៉ុន្តែពេលនេះទៅយើងជាអ្នករកជាអ្នកដើរតួជាអ្នករកអ្នកធ្វើដោយខ្លួនឯងនេះទើបសេចក្តីចម្រើនគ្រប់យ៉ាងកើតមាននឹងបានឈ្មោះថាជាមង្គលអវិហៈវិវិហៈនៅក្នុងទីនេះគេសមាសនៅពាក្យអពានិងពិពាណាអពានឹងមកពីអវិហៈពិពានឹងមកពីពាក្យវិវិហៈណាមានន័យថាការនាំមកនិងនាំទៅណាអវិហៈនឹងនាំមកវិវិហៈនឹងនាំទៅនាំមកនាំទៅមានន័យថានាំកូនប្រុសមកកូនស្រីនាំកូនស្រីទៅកូនប្រុសអញ្ចឹងអ្នកណាជាអ្នកនាំឪពុកម្ដាយចាស់ទុំជាអ្នកនាំជាអ្នកដឹកនាំឲ្យបងប្រុសស្រីទាំងពីរបានគ្នាជាភរិយាស្វាមីចាប់ពីពេលនេះតទៅអញ្ចឹងឃើញថាការស្លៀកពាក់និងការរៀបចំដ៏ស្រស់ត្រកាលគួរជាទីរីករាយដ៏ប្រកបដោយសេរីក្នុងទីនេះដើម្បីជាចំណងដៃទៅដល់បងប្រុសស្រីទាំងពីរលបងសូមនាំមកនៅសមៈធម៌ភាពស្មើគ្នារវាងបងប្រុសស្រីមានន័យថាការប្រព្រឹត្តទៅនៅក្នុងជីវិតនេះត្រូវឲ្យមានសមៈធម៌ដើម្បីធ្វើឲ្យការរស់នៅនឹងមិនមានការឆ្លោះទាស់តែងនិងខ្វែងគំនិតគ្នាសមៈធម៌នោះទី1លោកឲ្យឈ្មោះថាសមៈសទ្ធាភាពស្មើគ្នាដោយការជឿនៅក្នុងទីនេះលោកបងសូមលើកត្រឹមតែពាក្យថាជឿដោយអីជឿដោយគុណតែប៉ុណ្ណឹងសិនបានហើយពីព្រោះថាយើងជាអ្នកកាន់នៅពុទ្ធសាសនាជឿទៅតាមលំអានធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ពិតមែនប៉ុន្តែដើម្បីឲ្យស័ក្តិសមទៅនឹងកូនប្រុសស្រីគឺត្រូវជឿនិងគោរពតាមគុណឬប្រតិបត្តិចំពោះគុណមេត្តាបិតាគឺជឿថាមេត្តាបិតានឹងជាអ្នកមានគុណបើកាលណាតែយើងមិនជឿថាមេត្តាបិតាជាអ្នកមានគុណដល់ពេលដែលយើងជាមេត្តាបិតារបស់គេយើងជាឪពុកម្ដាយរបស់គេអញ្ចឹងអាការជឿនឹងវាតគ្នាតាមនឹងដែរបើយើងជឿថាឪពុកម្ដាយជាអ្នកមានគុណយើងជាឪពុកម្ដាយរបស់គេក៏ជាអ្នកមានគុណរបស់កូនប្រុសស្រីរបស់យើងដូច្នោះដែរប៉ុន្តែបើសិនណាជាយើងមិនមានការជឿថាឪពុកម្ដាយជាអ្នកមានគុណការរស់នៅមិនសូវជាមានការគោរពនិងឲ្យតម្លៃអោនលំទោនប្រតិបត្តិចំពោះ
លោកឪពុកអ្នកម្ដាយទេអញ្ចឹងសេចក្តីខ្វល់ខ្វាយទាំងឡាយទាំងពួងនោះគឺបងអូនប្រុសស្រីហ្នឹងណាហាក់បីដូចជាមិនមានភាពកក់ក្ដៅទេណាគិតអីក៏មិនសូវជាសម្រេចដែរប៉ុន្តែបើសិនណាជាយើងយកលោកឪពុកអ្នកម្ដាយជាធំការគិតបំរុងនឹងធ្វើអ្វីមួយគឺត្រូវសុំយោបល់ក្រោយពីការវិគ្រោះយោបល់គ្នាពីអ្នកភរិយាស្វាមីគឺសុំយោបល់លោកឪពុកអ្នកម្ដាយឬចាស់ទុំដែលជាអាណាព្យាបាលរបស់យើងទាំងសងខាងត្រូវសុំយោបល់គាត់ក្រោយការឆ្លងកាត់នៅបទពិសោធន៍នៅក្នុងជីវិតរបស់លោកឪពុកអ្នកម្ដាយតើអ្វីដែលកូនកំពុងតែប្រព្រឹត្តទៅនេះវាស័ក្តិសមឬក៏វាមានចំណុចខ្វះខាតត្រង់ណាអញ្ចឹងសូមលោកឪពុកអ្នកម្ដាយមេត្តាផ្ដល់យោបល់ឲ្យកូនបានដឹងផងក្នុងដំណើរហ្នឹងតើត្រូវចាប់ផ្ដើមពីចំណុចណាអញ្ចឹងគាត់ចាប់ផ្ដើមផ្ដល់យោបល់ឲ្យយើងថាកូនត្រូវធ្វើពីនេះទៅនេះឬយ៉ាងម៉េចយ៉ាងម៉េចទៀតនឹងតាមបទពិសោធន៍ដែលគាត់ធ្លាប់ឆ្លងកាត់ពេញមួយជីវិតរបស់គាត់អញ្ចឹងយើងនៅពេលនេះណាទើបនឹងរៀបការថ្មីថ្មោងចាស់បុរាណថាកំពុងតែកវ័យកឆ្នាំងហើយកំពុងតែខ្វះខាតគ្រប់សពបែបយ៉ាងទាំងអស់ណាអញ្ចឹងយើងចាប់ផ្ដើមខ្វះខាតហើយពេលហ្នឹងណាតលតែយូរទៅតម្រាំតែរឹងដៃរឹងជើងណាតម្រាំតែមានការងារមានមុខរបរជារបស់ខ្លួនត្រូវការចំណាយពេលវេលាយ៉ាងហោចណាស់4-5 ឆ្នាំទៅ10ឆ្នាំដែរនៅកន្លះទសវត្សរ៍ទៅមួយទសវត្សរ៍តម្រាំតែបានណាអញ្ចឹងត្រូវសុំយោបល់អំពីលោកឪពុកម្ដាយមានន័យថាការដែលយើងមានសទ្ធាជឿលើគុណឬការគោរពគុណផ្ដល់តម្លៃឲ្យលោកឪពុកម្ដាយតម្លៃនៃការគោរពនោះគឺបានមកយើងមុនណាហ្នឹងអញ្ចឹងណាទី2សម្យចគាសម្យចគានឹងភាពស្មើគ្នាដោយការបរិច្ចាគឬការលះទៅការបរិច្ចាគឬការលះទៅហ្នឹងណាគឺសំដៅទៅលើការឲ្យឬការធ្វើទានមួយទៀតមិនមែនថាទៅលើការឲ្យឬការធ្វើទានចំពោះបដិគាហកៈចំពោះអ្នកដតីឬលោកឪពុកអ្នកម្ដាយទេដោយហើយទៅសំបីតែការលះបង់នៅពេលវេលាឲ្យគ្នាទៅវិញទៅមកហ្នឹងគឺឈ្មោះថាសម្យចកៈដែរតោះណាពេលខ្លះណាបន្ទាប់ពីរៀបការរួចទៅដោយការធុញថប់ឬក៏មើលឃើញភាពហឹកហាក់សបាយហឺហាខាងក្រៅវាផ្លិចការចាប់ផ្ដើមដបងផ្លិចភាពផ្អែមល្ហែមស្អិតល្មូតកាលដបងអញ្ចឹងបានជាមានរឿងមួយមើលលោកឪពុកធ្វើដូចសង្កត់សង្កាត់ដល់ហើយមើលធ្វើមុខឲ្យញឹមបន្តិចមើលគេលោកមានភ្ញៀវច្រើនណាមែនតាស្អែកបានញឹមហ៎ថ្ងៃហ្នឹងធ្វើសង្កត់សិនហើយកុំសង្កត់ទេញឹមរៀនញឹមពីហ្នឹងទៅដល់ពេលតម្រាំដល់ស្អែកភ្ញៀវមកដល់ហ្នឹងណាគេបំរុងពីនាយមកថាចងដៃត្រឹមតែ100000ទេដល់ពេលមកឃើញណាលោកមួយបាទាំងសងខាងញញឹមញញែមស្រស់ស្រាយគេថែម20000ទៀតណាអញ្ចឹងមិនរត់ទៅច្រើនណាអញ្ចឹងឲ្យត្រូវចេះញញឹមទទួលភ្ញៀវអញ្ចឹងទៅក្រែងលោកបានកម្រៃពីការញញឹមនឹងខ្លះណាមិញដល់ណាសម្រាប់ចាក់គានេះគឺការបរិច្ចាគណាការបរិច្ចាគហ្នឹងគឺមានន័យថាការលះបង់នៅពេលវេលាពេលខ្លះទៅយើងដោយសារតែភាពចង់មានចង់បានច្រើនពេកយើងផ្ដល់ពេលវេលាទៅលើការងារនឹងច្រើនជាងផ្ដល់ពេលវេលាទៅលើសេចក្តីស្រឡាញ់នៅពេលខ្លះយើងមានគ្រួសារហើយមានកូនមានអីចឹងទៅអត្តរវល់ដោយភាពចង់មានចង់បានទៅប្រឹងធ្វើការងារពីមួយថ្ងៃទៅមួយថ្ងៃពេលខ្លះទៅការងារតម្រូវត្រូវធ្វើតែ2 ទៅ 10 ម៉ោងទេមានថែមម៉ោង4 ម៉ោងថែមទៀតអញ្ចឹងអស់ប៉ុន្មានម៉ោងហើយតែប៉ុន្តែគ្មាននរណាគេធ្វើការដល់ទៅណា2 ទៅ 10 ម៉ោងទេតែ8 ម៉ោងនឹងអស់ហើយហើយបើថែម4 ម៉ោងពីលើ8 ម៉ោងវាទៅប៉ុន្មានវានៅ2 ទៅ 10 ម៉ោងដដែលគូចាវាមកកណាត់ថ្ងៃឬពេញមួយថ្ងៃពេញណាអញ្ចឹងណាយើងត្រូវផ្ដល់ពេលវេលាឲ្យគ្នាការលះបង់នៅពេលវេលាឲ្យគ្នាទៅវិញទៅមកនេះគឺជាសេចក្តីស្រឡាញ់សម្រាប់យើងទាំងពីរនាក់ណាហ្នឹងទី2ទី3សម្យសីលៈសម្យសីលៈហ្នឹងមានការប្រព្រឹត្តនិងអរិយាបថស្មើគ្នាមានន័យថាជាអ្នកមាននៅសិលឬសីលធម៌ក្នុងការរស់នៅម្យ៉ាងវិញទៀតលោកហៅថាសុជីវធម៌ក្នុងការរស់នៅមិនឆ្មើងឆ្មៃមិនគេហៅថាអាចរស់បានក្នុងសង្គមហើយចេះរាប់រកញាតិណាអ្នកខ្លះបន្ទាប់អំពីណាមានគ្រួសាររួចហ្នឹងគឺហាក់បីដូចជាធ្វើភាពឆ្មាំងឆ្មៃណាមិនសូវជាមានការឲ្យតម្លៃទៅលើញាតិអីជាដើម
ហើយពេលខ្លះទៅដោយភាពខំប្រឹងរកទទួលទានមានបានធូរធារចឹងទៅចាប់ផ្ដើមធ្វើខ្លួនឆ្មាំងឆ្មៃទាំងអស់នេះมันបានឈ្មោះថាជាអ្នកមានសិលធម៌ល្អទេអញ្ចឹងដើម្បីឲ្យស័ក្តិសមជាបុគ្គលមួយអាចរស់ប្រព្រឹត្តទៅបាននៅក្នុងសង្គមចូលចុះនៅក្នុងសង្គមគេបានធ្វើខ្លួនឲ្យសាមញ្ញនិងស្មើនឹងគេនឹងឯងចឹងទៅហ្នឹងលបងសូមនិយាយត្រឹមតែសិលធម៌នៃការរស់នៅនឹងដោយសង្ខេបប៉ុណ្ណេះប៉ុន្តែមែនតើទៅដើម្បីឲ្យការប្រព្រឹត្តទៅនៅក្នុងជីវិតនេះដោយល្អលោកឲ្យមានសិល5មានមិនសម្លាប់មិនលួចមិនជាពិសេសនោះគឺមិនប្រព្រឹត្តកលងចាកភរិយាស្វាមីខ្លួនឯងមានមិននិយាយពាក្យកុហកមានមិនសែបនៅគ្រឿងស្រវឹងជាដើមនេះហៅថាសមៈសីលៈបន្តទៀតទៅគឺសមៈបញ្ញាជាអ្នកមានបញ្ញាស្មារតីល្អដើម្បីឲ្យមាននៅបញ្ញាស្មារតីល្អនេះលុះណាតែយើងទាំងអស់គ្នាមានការត្រេះរិះពិចារណាអ្វីបើយើងឆ្លងកាត់ការសិក្សារៀនសូត្រនៅបញ្ចប់ថ្នាក់វិទ្យាល័យឬបញ្ចប់ថ្នាក់បរិញ្ញាបត្ររងបរិញ្ញាបត្រជាន់ខ្ពស់អីជាដើមក៏ពិតមែនក៏ប៉ុន្តែបើសិនណាជាយើងខ្វះនៅការត្រេះរិះពិចារណានេះមួយហាក់បីដូចជាការសិក្សារៀនសូត្ររបស់យើងខ្ពស់តែសាលាបើសិនណាយើងមានការសិក្សារៀនសូត្រហើយយើងចេះត្រេះរិះពិចារណាបន្ថែមពីលើចំណេះដឹងដែលយើងមាននេះទៀតអញ្ចឹងកិច្ចការទាំងពួងរមែងតែងរីកចម្រើនដល់បងអូនប្រុសស្រីជាជាមុខឋានសូមអនុមោទនានេះចំណងដៃទី1សាធុនៅចំណងដៃទី2ចំណងដៃទី2គឺនាំមកនៅមនុស្សធម៌ឬកល្យាណធម៌សម្រាប់បងអូនប្រុសស្រីនៅក្នុងបណ្ដាកល្យាណធម៌ឬមនុស្សធម៌នេះគឺមាន5យ៉ាងទី1គឺលោកឲ្យឈ្មោះថាមេត្តាទី2លោកឲ្យឈ្មោះថាសមាអាជីវៈទី3លោកឲ្យឈ្មោះថាសតិរសន្តោសៈទី4លោកឲ្យឈ្មោះថាសច្ចៈទី5លោកឲ្យឈ្មោះថាសតិឬម្យ៉ាងវិញទៀតលោកឲ្យឈ្មោះថាមច្ចៈវិរតិបានឈ្មោះ2សតិនិងមច្ចៈវិរតិអញ្ចឹងលបងសូមបកស្រាយមួយជាសង្ខេបកុំឲ្យយូរកាលនឹងវេលាមេត្តាហ្នឹងគឺការស្រឡាញ់និងសន្តោសចំពោះគ្នាមានន័យថាស្រឡាញ់គ្នាដោយចិត្តហ្នឹងស្មោះស្ម័គ្រមិនគិតឃើញអ្នកដតីខាងក្រៅទៀតនោះល្អជាងភរិយាស្វាមីខ្លួនឯងទេនេះជាអ្នកមាននៅមេត្តាហើយមេត្តានៅក្នុងទីនេះគឺមេត្តាចំពោះភរិយាស្វាមីពេលដែលយើងមានបុត្រមេត្តាចំពោះកូននៅពេលដែលយើងរស់នៅក្នុងសង្គមត្រូវមានមេត្តាធម៌ចំពោះញាតិមេត្តានេះគឺជាធម៌ដុតត្រជាក់ដែលធ្វើឲ្យយើងរស់នៅទៅឲ្យប្រកបដោយសេចក្តីសុខដុមរមនាប៉ុន្តែបើសិនណាជាការរស់នៅទៅឲ្យខ្វះមេត្តាសេចក្តីក្តៅក្រហល់ក្រហាយកើតទុកមិនសុខចិត្តទុកទូមនាស់ការចង្អៀតចង្អល់ចិត្តទាំងឡាយនេះរមែងកើតមានដល់យើងប៉ុន្តែបើយើងមានមេត្តាចិត្តរបស់យើងរក្សានៅការស្រឡាញ់តាំងពីដើមដំបូងយើងស្រឡាញ់គ្នាប៉ុណ្ណាកាលដែលយើងប្រព្រឹត្តទៅក្នុងភាពជាអ្នកមានភរិយាស្វាមីនេះទៅក្នុងថ្ងៃមុខយើងនៅតែរក្សានៅភាពគឺសេចក្តីស្រឡាញ់គ្នាប៉ុណ្ណោះរហូតយ៉ាងវិញទៀតលោកបងតែងតែមានពាក្យជូនពរនៅក្នុងមង្គលការតែងតែជូនពរទៅដល់គូភរិយាស្វាមីថ្មីថាសូមឲ្យអ្នកទាំងពីរស្រឡាញ់គ្នាដោយគោរពការស្រឡាញ់គ្នាដោយគោរពនេះហើយជាហេតុនាំមកនៅសេរីសួស្តីនិងសុភមង្គលគ្រប់ប្រការសម្រាប់បងអូនប្រុសស្រីសំខាន់គឺស្រឡាញ់គ្នាដោយគោរពកាលណាដែលយើងចេះគោរពចេះឲ្យតម្លៃគ្នាសេចក្តីសុខគ្រប់យ៉ាងកើតមានដល់បងអូនប្រុសស្រីទី2សមាអាជីវៈសមាអាជីវៈនេះគឺការប្រកបរបរចិញ្ចឹមជីវិតត្រូវមិនមានការលួចឆក់ប្លន់មិនមានការកេងប្រវ័ញ្ចមិនមានការហួងហែងទ្រព្យសម្បត្តិអ្នកដទៃយើងត្រូវចេះត្រេកអរនៅក្នុងរបស់ដែលខ្លួនមានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាការត្រេកអរចំពោះរបស់ដែលខ្លួនមាននេះជាមង្គលដ៏ឧត្តមអញ្ចឹងមានន័យថាអ្វីក៏ដោយដែលយើងមានហើយយើងត្រូវត្រេកអរហើយនឹងត្រូវចេះពង្រីកមុខរបររបស់យើងបន្ថែមទៀតនោះ
ឈ្មោះថាសមាអាជីវៈហើយមិនមែនដោយការលួចឆក់ប្លន់ឬកេងប្រវ័ញ្ចអ្នកដទៃទេនេះសមាអាជីវៈទី3សតិរសន្តោសៈការសន្តោសចំពោះភរិយានិងស្វាមីទៅវិញទៅមកមានន័យថាមិនមើលឃើញអ្នកដទៃឯណានៃមួយល្អស្រស់ត្រកាលជាងភរិយាស្វាមីខ្លួនឯងទេស្ដាប់តើនេះកូនស្រីណាតើណាសង្ឃឹមថាស្ដាប់បានខ្លះៗហើយបើស្ដាប់បានមិនទាំងអស់ណាអញ្ចឹងការសន្តោសនេះគឺមិនមើលឃើញអ្នកដទៃឯទៀតក្រៅពីភរិយានិងស្វាមីរបស់ខ្លួននឹងថាគេល្អជាងទេបើទុកណាជាណាគេនៅលាវក៏ដោយបើទុកណាជាគេយ៉ាងម៉េចក៏ដោយគឺសំខាន់មើលឃើញភរិយាស្វាមីខ្លួនឯងថាល្អស្អាតរហូតដូចមិញឆ្លើយថាឃើញភរិយាឃើញកូនស្រីហ្នឹងគួរជាទីស្រឡាញ់ពេញចិត្តអញ្ចឹងដែរមិនឆ្លើយរួចខ្លួនទេណាប្រចាំផងព្រោះមានអ្នកស្ដាប់ឮនឹងច្រើនណាទី4សច្ចៈគឺរក្សានៅភាពស្មោះត្រង់សច្ចៈហ្នឹងរក្សានៅភាពស្មោះត្រង់នឹងការមិនកុហកមិនញុះញង់អីជាដើមជាអ្នកមាននៅភាពទៀងត្រង់ក្នុងចិត្តបើទុកណាជាយើងប្រកបមុខរបរអីក៏ដោយឬការស្រឡាញ់គ្នានេះក៏ដោយកាលណាតែយើងមានភាពស្មោះត្រង់ដឹកមុខហើយណាយើងមានភាពស្មោះត្រង់ដឹកមុខហើយគឺក្តីស្រឡាញ់ក៏មិនបរាជ័យកិច្ចការទាំងពួងនេះក៏មិនបរាជ័យមុខរបររបស់យើងក៏មិនសយុទ្ធដែរណារមែងតែងមានតម្លៃរមែងតែងមានគេរាប់រកជាជាបំខានទី4មច្ចៈវិរតិណាមច្ចៈវិរតិហ្នឹងវាចានៅគ្រឿងស្រវឹងណាវាចាមិនហូបមិនទទួលទានបើអាចបានទៀតក៏មិនប្រកបអាជីវកម្មថាអញ្ចឹងដូចបិទទីផ្សារទៅធីណាមិនប្រកបអាជីវកម្មគ្រឿងស្រវឹងណាប៉ុន្តែគួរទៅសើដែរញោមណាគួរទៅសើត្រង់ថាអ្នកដែលគាត់អាចលះបង់បានណាប៉ុន្តែរឿងអ្នកលះបង់បាននឹងយើងគួរសរសើរប៉ុន្តែអ្វីដែលគួរសរសើរទៀតអ្នកដែលកំពុងសែបគ្រឿងស្រវឹងឲ្យដឹងប្រមាណនៅក្នុងការសែបនឹងលបងសូមបញ្ជាក់អញ្ចេះវិញមិនហាមខាត់បងអូនទេប៉ុន្តែបើបងអូនបរិភោគសែបគ្រឿងស្រវឹងក៏សែបទៅចុះប៉ុន្តែឲ្យដឹងប្រមាណនៅក្នុងការបរិភោគប៉ុណ្ណឹងមានន័យថាយើងស្ទួងដឹងថាមកល្មមនៅការបរិភោគទទួលទានតែមកឆ្ងាញ់ទៅបានហើយប៉ុន្តែកុំឲ្យមានដល់ការជ្រុលជ្រុះហួសផ្លូវណាប៉ុណ្ណឹងបងអូនស្ដាប់បានទេជ្រុលជ្រុះហួសផ្លូវវាយ៉ាងម៉េចណានឹងដើម្បីកុំឲ្យលើសនឹងទៀតណានឹងមិនហាមបងអូនទេហើយលោកសំដែងថាទី5នោះមានសតិដែរកាលណាតែយើងមិនបរិភោគគ្រឿងស្រវឹងនេះមួយហើយគឺរមែងតែងមានសតិល្អជាប្រកបដីណាយើងគិតការអីក៏សម្រេចដែរប៉ុន្តែអ្នកខ្លះគាត់គិតថាអានឹងទឹកបញ្ញាក្រោយពេលទទួលទានទៅបរិភោគទៅថាបញ្ញាចាស់ខ្លាប៉ុន្តែត្រូវដឹងថាខ្លាតែនៅក្នុងព្រៃទេណាប៉ុន្តែបើយកខ្លាចេញក្រៅព្រៃប្រយ័ត្នគ្រោះថ្នាក់ខ្លាហ្នឹងណាអញ្ចឹងកុំចាស់ខ្លានឹងគ្រឿងស្រវឹងអីពីព្រោះថាគ្រឿងស្រវឹងនេះព្រះលោកសំដែងមកថាវាមានទោសណាជាហេតុនាំឲ្យខូចខាតទ្រព្យសម្បត្តិជាហេតុនាំឲ្យកើតហិង្សាជាហេតុនាំឲ្យយើងនេះចិត្តមានន័យថាក្នុងរាងកាយរបស់យើងក្រោយពីទទួលបរិភោគនៅគ្រឿងស្រវឹងនេះជាទីប្រជុំចុះនៃរោគណាខ្សោយនៅបញ្ញាសតិរបស់យើងមិនប្រកបដីអញ្ចឹងបានជាលោកឲ្យយើងមានសតិល្អនេះគឺដោយការមិនសែបនៅគ្រឿងស្រវឹងប៉ុណ្ណឹងនៃសង្ខេបខ្លីនេះចំណងដៃទី2បន្ទុកណាជាលបងមានទឹកចិត្តចងដៃចំពោះប្អូនជាលុយកថវិកាក៏ពិតមែនប៉ុន្តែចំណងដៃទាំងនេះយកទៅប្រើប្រាស់មួយបន្តិចទៅអស់ហើយប៉ុន្តែបើនាំនៅពាក្យអាវ៉ាតយកមកធ្វើជាចំណងដៃជូនដល់ប្អូនប្រុសស្រីអញ្ចឹងបើទុកណាជាណាមិនចាយវាយអស់ក៏អាចចងចាំទុកក្នុងខ្លួនបើចាំមិនអស់ទេយ៉ាងហោចណាស់ក៏ចាំបានខ្លះដែរហើយមិនមែនចាំតែលបងផ្ដល់អាវ៉ាតឲ្យទេនៅលោកគ្រូចានៅចាស់ទុំទាំងអស់ដែលគាត់អញ្ជើញចូលរួមនឹងគាត់ផ្ដល់អាវ៉ាតយ៉ាងម៉េចជូនពរជូនជ័យប្អូនយ៉ាងម៉េចថាឲ្យប្អូនរក្សាភាពចងចាំចំពោះពាក្យពេចន៍សម្ដីដែលលោកគ្រូចាចាស់ប្រតិចាគ្រប់រូបដែលលោកផ្ដល់ឲ្យនៅចំណងដៃដោយអាវ៉ាតនេះគឺរមែងតែងតែមានភាពសុខដុមរមនាប្រកបដោយសុភមង្គលជានិរន្តរ៍តទៅសូមអនុមោទនា